ការវិនិយោគលើចំណេះដឹងតែងនាំមកនូវផលប្រយោជន៍ដ៏ប្រសើរបំផុតព្រោះចំណេះដឹងគឺជាទ្រព្យសម្បត្តិដែលមិនងាយបាត់បង់ទ្រព្យសម្បត្តិអាចត្រូវបាត់បង់ប៉ុន្តែចំណេះដឹងនិងបទពិសោធន៍ដែលបានសិក្សានឹងនៅជាមួយយើងនិងអាចបង្កើតតម្លៃថ្មីបានជាបន្តបន្ទាប់មេរៀនជីវិតវិនិយោគលើចំណេះដឹងគឺវិនិយោគលើអនាគតរបស់ខ្លួនសមត្ថភាពបង្កើតឱកាសហើយឱកាសបង្កើតភាពជោគជ័យអ្នកដែលឈប់រៀនគឺកំពុងបន្ថយតម្លៃខ្លួនឯងបន្តិចម្ដងបន្តិចម្ដងការចំណាយលើការរៀនមិនមែនជាការខាតបង់ទេប៉ុន្តែជាការបង្កើនទ្រព្យសម្បត្តិដែលនៅជាប់ខ្លួនកុំខ្លាចចំណាយពេលរៀនព្រោះពេលវេលាដែលចំណាយលើការអភិវឌ្ឍខ្លួននឹងត្រឡប់មកវិញជាសមត្ថភាពនិងឱកាសលុយអាចទិញរបស់បានជាច្រើនប៉ុន្តែចំណេះដឹងអាចបង្រៀនយើងឲ្យចេះបង្កើតទ្រព្យសម្បត្តិអ្នកមានចំណេះដឹងអាចចាប់ផ្ដើមពីសូន្យបានព្រោះចំណេះដឹងគឺជាឧបករណ៍សម្រាប់កសាងជីវិតឡើងវិញការរៀនមិនធ្វើឲ្យយើងខាតទេទោះបីចំណេះដឹងមួយមិនបានប្រើភ្លាមៗក៏វាអាចក្លាយជាអត្ថប្រយោជន៍នៅថ្ងៃអនាគតវិនិយោគលើខ្លួនឯងគឺជាការវិនិយោគដែលមានផលចំណេញយូរអង្វែងបំផុត ម៉ាស៊ីន X-Pure ជួយការពារភាពសឹករិចរិលកាត់បន្ថយការឡើងកម្ដៅនិងធ្វើឲ្យម៉ាស៊ីនស្ទុះខ្លាំងជាងមុន X-Pure បច្ចេកវិទ្យាទំនើបតាមស្តង់ដារអន្តរជាតិកុំភ្លេចប្រេងម៉ាស៊ីន X-Pure មានច្រើនជម្រើសសម្រាប់យានយន្តជាទីស្រឡាញ់របស់លោកអ្នក។